ពុកម៉ែបងប្អូនយើងមកតាមដានចំការមួយទៀតបងប្អូនហើយចំការនេះគឺចំការដែលពីដើមឡើយពុកម៉ែបងប្អូនកលេចទៅមើលដើមដើមចំណែកមុនដើមពូតរៀនយើងមកដល់សប្ងៃបងប្អូនពូមីងខ្លះគាត់ដើរមើលទៅលើភ្លេចមើលខាងក្រោមដែលជាហេតុដែលធ្វើឲ្យតរៀនងាយជួបបញ្ហាជំសុខភាពដើមជាពិសេសជំងឺនេះជំងឺដូចជំងឺចេះចេះហ្នឹងជំងឺចឹងចឹងណាចឹងគាត់គិតតែមើលតែពីលើឃើញខៀវខៀវបន្ទាប់ពីភ្លៀងមកដល់ខៀវហើយអត់គិតមើលខាងក្រោមតបៅអស់លីងដោយឡែកចំការនេះពីដើមឈឺស្ទើរតែ100%ឈឺមែនតើបងប្អូនអញ្ចឹងពូមីងទាំងអស់គ្នានៅពេលដែលបន្ទាប់ពីភ្លៀងជារឿយរឿយទាំងភ្លៀងហុយហុយក៏ដូចជាភ្លៀងខ្លាំងហើយជោគជាំបងប្អូនគួរតែវ៉ាក់សាំងក៏ដូចជាចាក់ព្យាបាលក៏ដូចជាគ្រប់គ្រងជំនួ pH ដីឲ្យបានត្រឹមត្រូវគ្រប់គ្រងអាស៊ីតដីកុំឲ្យកើនឡើងធ្វើយ៉ាងណាឲ្យដីនៅក្នុងអំឡុងខែភ្លៀងហ្នឹងមានអុកស៊ីហ្សែនគ្រប់គ្រាន់ដើម្បីជៀសវាងនៃបំរែបំរួល pH ដីជាហេតុដែលធ្វើឲ្យត្រេនជួបបញ្ហាសុខភាពដើមអញ្ចឹងពូមីងបងប្អូនកលេចទៅមើលដើមទាំងស្រុងនៅក្នុងចំការនេះគឺពីដើមឈឺច្រើនមែនទែនដោយឡែកឆ្នាំនេះគាត់បានងាកមកព្យាបាលក៏ដូចជាការពារដោយប្រើពពួក Fulu Gen K Gen Up Umicali ជារឿយៗនៅលើដីមកដល់គិតសប្តាហ៍ថ្ងៃនេះតាំងពីត្រួយទី1រហូតដល់ត្រួយចុងក្រោយក៏ដូចជាផ្លែផ្កាទៅហើយវាមានរយៈពេល7ខែហើយហើយឡែកបងពូម៉ែបងប្អូនអត់មានឃើញមានសញ្ញាអីទេលែងមាននៃការនេះទៀតហើយចាំងដើមទៀតហើយអញ្ចឹងព្យាយាមចាប់ដើមស្អាតជាងមុនហើយហើយដើមនេះមានអាយុកាល8 9ឆ្នាំហើយបងប្អូនស្អាតហើយហើយដុសនៅពេលដែលពូមីងបងប្អូនចាក់ថ្នាំឬក៏សោចដីគឺមានន័យថាសុខភាពវាដោយព្យាបាលពីខាងក្នុងអញ្ចឹងជាពិសេសគឺទៅលើប្រព័ន្ធឫសហើយនឹងដកសុខភាពដីអញ្ចឹងតរ៉េនអាចរស់រានមានជីវិតសុខភាពល្អបានគឺដោយសារដីណាបងប្អូនត្រូវធ្វើយ៉ាងម៉េចឲ្យដីមាន pH ល្អហើយកុំឲ្យមានបំរែបំរួលលឿនពេកហើយជាពិសេសរក្សាអឺដីឲ្យមានតុល្យភាពត្រឹមត្រូវអញ្ចឹងខ្ញុំមានវីដេអូប៉ុណ្ណឹងដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទអរគុណ។